អរុនសួស្តីអរុនសួស្តីទេទេទេអ្នកនាងបាត់បង់ប្រាក់រួចហើយដូច្នេះខ្ញុំត្រូវតែធ្វើការម៉ាស្សាជើងជូនអ្នកនាងទេទេខ្ញុំបានកោររោមជើងពីម្សិលមិញដែរតែអូយវាពិតជាច្រើនគួរឲ្យខ្លាចមែនអើមានអីខ្ញុំដឹងថាបងមិនចូលចិត្តវាប៉ុន្តែខ្ញុំទើបតែកោវាពីម្សិលមិញទេល្មមដល់ពេលយករួមទាំងនោះចេញពីរាងកាយរបស់អ្នកហើយ Fake Corner ផលិតផលជំនួសរួមថ្មីផ្សំពីក្រមួននិងទឹកឃ្មុំសុទ្ធរួមនឹងបច្ចេកវិទ្យាជំនួសរួមជើងដ៏អស្ចារ្យមកពីប្រទេសអូស្ត្រាលី Fake Corner ជំនួយការកម្ចាត់រោមជើងដ៏មានប្រសិទ្ធភាពទីមលយល់ចិត្តលោកអ្នកជាងគេ